ต่อจะได้สู้บางคนกันนะยังจะจับกัดสัตว์ของคนนี้ไอ้แล้วยังกับปงริจอมเชนจนาบีทางกัดสถานมิกิโจซานะนี่แล้วยังวันรีมริจอมลายไหมนะมันก็เช่เหมือนก็เช่แล้วยังจับกัดสัตว์อีกหลายในจิตกัดสถานมิกิโจซาว่ายังนึกมุ้ยกันหลายไงมากันหลายที่ในจิตบับนมหนักน้องใครไปไว้บ้าไอ้จะโดนจับให้จะมาตาวันปลายกันโลโอเคจังยังที่ยังที่จับของคนนี้อ่ะแล้วยังเคยตระหน้าไงจังจังไงมีการสนานเยอะយើងមកដល់កន្លែងចាប់ហើយដោយសារតាមផ្លូវអ្មាញ់មិញរលាក់ពេកហើយមានគ្នាតែម្នាក់យើងអត់បានថតអញ្ចឹងយើងសំកាត់មកដល់កន្លែងចាប់កង្កែបនេះជាដំណើរការនៃការប្រមូលចាប់កង្កែបរបស់យើងហើយយើងរៀបចំថ្លឹងយើងចាប់ច្រកស្បៃដោយសារកង្កែបនៅទីតាំងទី1នេះមានចំនួនតិចទេប្រហែលជា500គីឡូទេអញ្ចឹងយើងក៏អត់បានថតអីយូរហើយចាប់អីច្រើនណាស់ហើយយើងនឹងបន្តទៅទីតាំងទី2ដោយសារទីតាំងទី2ផ្លូវចូលពិបាកហើយមេឃមានភ្លៀងទៀតយើងក៏អត់បានថតវីដេអូដែរអញ្ចឹងយើងកាត់សូមមកដល់ទីតាំងលក់តែម្ដងនេះជាទីតាំងដែលយើងបោះដុំកាត់សាច់ហើយនៅទីតាំងបោះដុំហ្នឹងយើងរៀបចំថ្លឹងរួចរាល់ហើយហើយកំឡុងកំពុងតែធ្វើការបកកង្កែបឬក៏កែច្នៃកង្កែបទៅពីកង្កែបនៃយើងរស់ចាប់មកហ្នឹងទៅជាកង្កែបសាច់ដើម្បីចែកជូនអតិថិជនបាទនេះជាការសកម្មភាពនៃការបកកង្កែបសាច់ហើយកង្កែបសាច់ក្នុងមួយថ្ងៃខាងគាត់នេះបកខ្ទង់6តោនហើយការផ្គត់ផ្គង់របស់យើងបានខ្ទង់តែថ្ងៃ1តោនទេឬក៏2ថ្ងៃ2តោនទេអញ្ចឹងអត់ទាន់គ្រប់តម្រូវការទេហើយចំនួននៅនៅសល់គឺកង្កែបនាំចូលពីវៀតណាមចឹងសង្ឃឹមថាបងប្អូនវិជ្ជាកសិករយើងនឹងអាចផលិតកង្កែបឲ្យគ្រប់ទៅតាមតម្រូវការហើយការផលិតរបស់យើងទៀតសោតគឺធ្វើម៉េចចំណាយថ្លៃដើមឲ្យទាបដើម្បីអាចប្រកួតប្រជែងនឹងតម្លៃកង្កែបនាំចូលហើយនេះក៏យើងមានកន្លែងសម្រាប់កែច្នៃកង្កែបបោកផងដែរគឺរាល់កង្កែបទាំងអស់ហ្នឹងគឺមានទាំងធំទាំងតូចដែលយើងទទួលទិញហើយកង្កែបដែលតូចហ្នឹងគឺយើងយកមកធ្វើកង្កែបបោកនៅកន្លែងនេះដូចយើងឃើញនៅក្នុងរូបភាពបាទសូមអរគុណ